អូខេប្រិយមិត្តក៏សូមអរគុណស្ដាយផងដែរមិញឃើញគេឡើងឡានអស់ស្មានតែគេទៅទៀតហើយខំឈ្នល់អីមកកន្លែងគេគាត់ដើរលេងប្រហែលមួយថ្ងៃគាត់ដើរលេងបានកន្លែងក៏លឿនដែរដល់ពេលគេមកឈប់នៅត្រាយខាងនេះម្ដងនៅត្រាយគឺជាឈ្នះដែរប្រិយមិត្តគឺយើងមើលវីដេអូនោះកន្លែងខ្ញុំថតមិញឈរថតមិញគឺមានគេចូលទៅលេងហ្នឹងហើយគឺនៅធ្វើដំណើរតាមនោះមកនេះគឺដំណើរដែលខ្ញុំបានអត់ដឹងមិញមកខ្ញុំបានខំបិទវីដេអូអូខេយើងមកចង់ណាពីទស្សនាពីលើទៅវិញម្ដងនេះគឺយើងមើលពីក្រោមមិញនេះពីលើឥឡូវគឺទឹកដែលជាប់ជាប់ទេគឺអាចលេងបានអើយបុយសិនមកក្តៅគូតព្រៃមិត្តតែក៏ហូរឡើងបែកផ្សែងមកហងព្រៃមិចគួរខ្លាំងមែនទេនេះយើងមិនដឹងថាមើលនៅក្នុងការថតឃើញខ្លាំងដូចនៅខាងក្រៅឬអត់ទេព្រៃមិចបែកព្រៃមិចគ្រាន់តែស្ដាប់សំឡេងទឹកគឺដឹងហើយវាហូរខ្លាំងមែនទេតែម្ដងអូខេយើងដើរឡើងទៅលើវិញគឺទៅមួយកន្លែងទៀតនៅជិតគ្នានេះទៅយ៉ាអូយយយដើរចង់អិលប្រិមិតឡាយទៅមើលកាមេរ៉ាផ្លិចមើលថ្មអូខេប្រិមិតបញ្ជាក់ថាឲ្យពេលវីដេអូនៅជ្រុងនេះគឺវីដេអូខុសគ្នាបន្តិចទេតែខ្ញុំបានមិនដបងអត់ដឹងតែក៏សូមអធិស្ឋានផងដែរអពុកឲ្យប្រិមិត្តនេះគឺកន្លែងឲ្យយើងញ៉ាំអីញ៉ាំអីនេះគឺកន្លែងបង្គន់អនាម័យប្រិមិត្តគឺថាក្តៅមែនទេដើរឡើងចង់ឲ្យក្បាលទៅហើយអូខេយើងដើរមកវីដេអូនេះបង្ហាញឲ្យអស់ពីសកម្មភាពកន្លែងនេះតែម្ដងប្រិមិត្ត
គឺថាមានកញ្ចុះលេងទឹកមួយទឹកជាធម្មតាគឺលេងនៅលើលើនេះទេបានចុះទៅឆ្ងាយទៅកន្លែងក្បែរកន្លែងទឹកគូចនោះទេប្រិយមិត្តនេះគឺយើងដើរមកលើមកលើមកលើហើយនោះវាថាអ្នកលក់ក្រមុំស្អាតមែនទេគឺព្រៃមិត្តអាចមកកន្លែងហ្នឹងអាចអង្គុយញ៉ែអ្នកលក់ឲ្យបាននោះហើយសុខអនុញ្ញាតត្រូវមិនរេបុកលហុងគេខ្លួនឯងគឺខ្ញុំបានអត់ដឹងទេហើយព្រីមិតដោះស្រាយខ្លួនឯងដៃមិនទេអើយមានជើងទៀតដៃរបស់ព្រីមិតមានដៃហ្នឹងឯកសារមកទៀតស្រ័យបងដែរព្រៃនៅសារតវីទៅអស់មួយកន្លែងខុសថតវីដេអូវីដេអូឯកសារជាស្រ័យការនិយាយការអីទៅមានការជន់ដដែលនៅសារតពាកដីយើងនិយាយវាតែតមានទៀតខុសត្រូវលើលួយនឹងអសរជាស្រ័យទីព្រៃមិនផងដែរហើយយើងឡើងទៅលើបន្តិចទៀតអូគឺថាក្តៅមែនទេអូខេប្រិមិត្តនេះមកលុបកន្លែងអង្គុយលេងអូក្តៅណាស់គឺថាវារៀងឆ្ងាយខ្ញុំដើរមកវិញហត់ដែរហើយវារៀងឆ្ងាយពីកន្លែងដែលខ្ញុំផត់ដំបូងគ
ខេប្រិមិត្តគឺខ្ញុំដើរទៅវាអស់កន្លែងដែលខ្ញុំបាទដើរទៅទៀតហើយគឺដើរពីនោះមកគឺពីកន្លែងដែលខ្ញុំបាទបង្ហាញនោះពីកន្លែងហ្នឹងមកដល់ទីនេះនេះឥឡូវគឺវាដល់ព្រៃហើយគឺខ្ញុំបាទដើរលេខផុតហើយគឺខ្ញុំបាទអង្គុយថតត្រឹមហ្នឹងតែម្ដងអូខេប្រិមិត្តគឺទៅសូមខន្តីអភ័យទោសផងដែរនិយាយហើយនិយាយទៀតនិយាយអត់ដាល់ដាល់គឺមិនមែនជាឲ្យប្រិមិត្តសានទេគឺនិយាយឲ្យប្រិមិត្តអធិស្ឋានរាល់ការនិយាយរបស់ខ្ញុំបាទទៅមានពាក្យលះលោះឬក៏មិនសមនៅចំណុចខ្វះខាតណាមួយនោះក៏សូមប្រិមិត្តមកតាអធិស្ឋានដល់រូបខ្ញុំបាទផងដែរហើយប្រិមិត្តគឺខ្ញុំបានដើរមកដល់កន្លែងដែលអស់កន្លែងថតហើយនៅពីយើងមើលទៅនោះគឺចឹងគឺខ្ញុំបានក៏សូមបញ្ចប់នៅវីដេអូនេះតែប៉ុណ្ណឹងហើយមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសរាល់ការនិយាយទៅអត្ថាធិប្បាយទៅមានពាក្យលើលួសឬក៏មិនសមនៅវិចំណុចខ្វះខាតណាមួយដែលប្រិមិត្តមើលឃើញស្ដាប់លើនោះទៅសូមប្រិមិត្តខមមិននៅខាងក្រោមគឺរីកគុណដើម្បីស្ថាបនាខ្ញុំបាននឹងកែតម្រូវនៅពេលវីដេអូក្រោយៗក្នុងការនិយាយទៀតអូខេប្រិមិត្តទាំងទេវីដេអូមួយខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះខ្ញុំជួយកាត់ខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា